បាទសួស្តីបងប្អូនទាំងអស់គ្នាវិលត្រឡប់ជួបគ្នាម្ដងទៀតជាមួយនឹង subtitle review អូខេថ្ងៃនេះខ្ញុំឆ្លើយតបនឹងសំណួរបងប្អូនហើយនឹងចង់ចែករំលែកទៅសម្រាប់បងប្អូនដែលមិនទាន់ចេះភាសាអង់គ្លេសហើយចង់ស្រាវជ្រាវតាមរយៈ YouTube អញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនថារបៀបដាក់អក្សរខ្មែរនៅខាងក្រោម YouTube វីដេអូយ៉ាងម៉េចបាទខ្ញុំធ្លាប់ធ្វើវីដេអូនេះនៅលើ computer រួចមកហើយប៉ុន្តែខ្ញុំអត់ទាន់បានធ្វើជាទូរស័ព្ទដៃថ្ងៃនេះខ្ញុំនឹងធ្វើ record screen ទូរស័ព្ទដៃដើម្បីឲ្យបងប្អូនឆាប់យល់ឆាប់ចេះអញ្ចឹងបងប្អូនដែលកំពុងតែរៀនភាសាអង់គ្លេសគាត់ប្រកាសគាត់ចង់ចេះស្ដាប់ចង់ចេះស្ដាប់ជាភាសាអង់គ្លេសហើយគាត់ស្វែងយល់ស្ដាប់ហើយអត់យល់គឺគាត់អត់ចង់ទេអញ្ចឹងឧទាហរណ៍ថាបងប្អូនស្រាវជ្រាវតាមរយៈមេរៀនធម្មតាភាសាខ្មែរវាមានដែរប៉ុន្តែវាមានកំណត់អត់ដូចភាសាអង់គ្លេសអញ្ចឹងភាសាអង់គ្លេសវាមានច្រើនជាងអញ្ចឹងបើសិនបងប្អូនអត់យល់បងប្អូនក៏មើលមិនកើតដែរអញ្ចឹងបងប្អូនត្រូវចេះដូរដាក់ translate ទៅភាសាខ្មែរឧទាហរណ៍ថាបងប្អូននៅមើលលើ YouTube រឿង Hollywood ហ្នឹងបាទជាធម្មតាបងប្អូនអាចដាក់អក្សរពេលដែលវានិយាយគឺតាមរយៈ caption អញ្ចឹងរឿងមួយចំនួនវាមានតែ3ភាសាអញ្ចឹងទៅណាហើយរឿងមួយចំនួនទៀតក៏មានតែភាសាអង់គ្លេសអញ្ចឹងទៅអញ្ចឹងតើបងប្អូនត្រូវធ្វើម៉េចនៅលើទូរស័ព្ទដៃបងប្អូនអាចគ្រាន់តែចូលទៅក្នុង Chrome អញ្ចឹងបងប្អូនចូលទៅក្នុង Chrome នេះ Google Chrome ហ្នឹងអញ្ចឹងបងប្អូនអាចនេះអូខេអញ្ចឹងខ្ញុំ stop សិនបងប្អូនចូលក្នុង Chrome បងប្អូនចូល youtube.com អាហ្នឹងខ្ញុំមិនប្រាប់ទេ youtube.com ហើយបងប្អូនវាយ search ហើយបងប្អូន sign in account ធម្មតាអញ្ចឹងណាអូខេអញ្ចឹងខ្ញុំបញ្ជាក់តិចបងប្អូនកុំចុចនៅលើអេក្រង់វីដេអូវាគឺចុចពីខាងក្រោមនេះបានអាច zoom in zoom out បានបើបងប្អូនចុចលើអេក្រង់វីដេអូវាទៅអញ្ចេះវិញវាអត់ទៅទេអញ្ចឹងបងប្អូនចុចនេះអញ្ចឹងដល់កន្លែងហ្នឹងបងប្អូនត្រូវបើកប៉ះវាបន្តិចមកហើយបើកនេះបើក CC នេះ CC មានsubtitle បងប្អូនអញ្ចឹងបើកឲ្យពណ៌ក្រហមអញ្ចឹងមកបងប្អូនមាន function មួយបងប្អូនអាចដាក់ជាភាសាខ្មែរបានវីដេអូហ្នឹងអូតូបដូរទៅភាសាខ្មែរបញ្ជាក់ម្ដងទៀតបងប្អូនអញ្ចឹងបងប្អូនចូលនៅក្នុងកន្លែង CC នេះហើយបងប្អូនចូលទៅកន្លែងនេះរូបនេះបញ្ជាក់ម្ដងទៀតបងប្អូននេះនៅកន្លែងរូប gear នេះខ្ញុំបិទវាសិនដោយសារវាជាប់ copyright អញ្ចឹងបងប្អូនចូលកន្លែង subtitle នេះកន្លែងនេះកុំសង្កត់បងប្អូនគាត់ចុចប៉ះវាបានហើយអញ្ចឹង English ដូរទៅខ្មែរវាចេញហើយដោយសារខ្ញុំដាក់រួចហើយអញ្ចឹងបងប្អូនដែលមិនទាន់ដាក់គឺធ្វើអញ្ចេះបន្តិចซูមវាបន្តិចមកដើម្បីស្រួលមើលរួចហើយយើងយកបងប្អូនយក auto translate ណា auto translate អាមួយនេះចុចវាមកវានឹងឲ្យរើសភាសានេះខ្ញុំរើសយកភាសាខ្មែរបើបងប្អូនចង់បានភាសាអីផ្សេងដាក់ភាសាហ្នឹងទៅវាមានច្រើនណាវាអូតូបកឲ្យហ្នឹងហើយអញ្ចឹងបងប្អូនយល់ហើយនៅឥឡូវខ្ញុំឧទាហរណ៍ថាយើងមើលមេរៀនអីមួយណាអាហ្នឹងថារឿងចោះអ្នកចូលចិត្តមើលរឿងដើម្បី improve ការ listening ការស្ដាប់របស់ខ្លួនឯងអញ្ចឹងបងប្អូនមើលរឿងអញ្ចឹងបើថាបងប្អូនចង់មើលជាលក្ខណៈមេរៀនឧទាហរណ៍ថាបងប្អូនវាយមកហើយបងប្អូនអាច zoom ថែមណាដល់ how នេះឧទាហរណ៍ how to earn money online អញ្ចឹងទៅមើលម៉ាដាមនេះគាត់បរៀននេះអញ្ចឹងបងប្អូននឹងឃើញគាត់និយាយនេះពាណិជ្ជកម្មឯងបិទពាណិជ្ជកម្មនេះសិនអូខេខ្ញុំបិទពាណិជ្ជកម្មអញ្ចឹងជាទូធម្មតាខ្ញុំបើកហើយអញ្ចឹងអូអត់ទេអញ្ចឹងវាចេញជាភាសាអង់គ្លេសវិញហើយណាអញ្ចឹងយើងដូរទៀត complex បងប្អូននេះអាពណ៌ CC ហ្នឹង subtitle ហ្នឹងត្រូវបើកសិនរួចហើយបងប្អូនចុចសញ្ញា setting វាហ្នឹង gear ហ្នឹងហើយបងប្អូនយកពាក្យថាចុចកន្លែង subtitle នេះវានឹងចេញអញ្ចឹងបងប្អូនរកពាក្យថា auto translate នេះនៅក្រោមគេនេះកុំចុចឲ្យយូរដូចខ្ញុំក៏នឹងចុចឲ្យឃើញដែរអញ្ចឹងបងប្អូនចុចប៉ះវាមួយបានហើយរួចហើយបងប្អូនរកថាភាសាខ្មែរសក់ K បងប្អូនរក K មកឃើញហើយនេះ K ម្ដុំកូរ៉ៀនម្ដុំអីនេះអញ្ចឹងបងប្អូនប៉ះវាមួយមកគឺវានិយាយឥឡូវបងប្អូនខ្ញុំបើកសលេងដើម្បីបងប្អូនស្ដាប់អញ្ចឹងអក្សរវាចេញអញ្ចឹងបងប្អូនអាចមើលបានឃើញទេយើងមើលវីដេអូផងយើងមើលអក្សរផងអក្សរណាហើយអក្សរហ្នឹងយើងអាចបដូរបានទៀតបដូរមកចង់ឲ្យធំចង់ឲ្យទូចយើងអាចមាន option មួយប៉ះលើវាមួយនេះបងប្អូនយក option ខាងស្ដាំនេះអញ្ចឹងយើងអាចយក font size នេះ 100% មិញណាអញ្ចឹងយើងយក 150% ធំកាន់តែធំ200កាន់តែធំ400ពេញអេក្រង់មើលឡើងកើតដោយឥឡូវចាំមើលទៅណាខ្ញុំសូមនេះយើងយក400
ចឹងឧទាហរណ៍បងប្អូនថាខ្ញុំត្រូវការមើលតែ subtitle ទេខ្ញុំអត់ចង់មើលមិនមុខមនុស្សទេខ្ញុំចង់ឲ្យគាត់បរិញ្ញាតែខ្ញុំមើលអក្សរអញ្ចឹងបងប្អូនអាចដាក់400មកណាដាក់ដូចមកអញ្ចឹងអូខេអញ្ចឹងខ្ញុំនិយាយពីអត្ថប្រយោជន៍រួចហើយគឺបងប្អូនដែលកំពុងតែរៀនភាសាអង់គ្លេសគាត់ចង់ស្ដាប់ដើម្បីឲ្យគាត់ចេះគេហៅថានិយាយ style listening skill ស្ដាប់ជនជាតិបរទេសនិយាយដោយផ្ទាល់ហើយយើងចង់យល់គ្រប់ម៉ាត់ដែលគាត់និយាយគឺយើងមើលអក្សរពីក្រោមហើយបងប្អូនមើលរាល់ថ្ងៃទៅគឺចេះស្ដាប់កាន់ច្បាស់ទៅហើយសម្រាប់អ្នកបងប្អូនដែលខ្ជិលរៀនមានតែអត់បានស្រាវជ្រាវទេតែចង់ចេះស្ដាប់ដែរគឺបងប្អូនមើលរឿង Hollywood ទៅហើយបងប្អូនបើកអញ្ចឹងមកបងប្អូនអាចមើល subtitle យូរបងប្អូននឹងចេះស្ដាប់ដោយ automatic បកកាយខាងស្ដាប់ណាដោយសារយើងស្ដាប់ភាសាដើមរបស់គេអញ្ចឹងអ្វីដែលខ្ញុំចង់បង្ហាញថ្ងៃនេះគឺមានតែប៉ុណ្្នឹងបើសិនបងប្អូនគិតថាវីដេអូនេះមានប្រយោជន៍ដល់បងប្អូនជួយចែករំលែកដល់អ្នកដទៃដើម្បីឲ្យគាត់បានមើលផងហើយសូមជួយ like និង subscribe វីដេអូនេះផងអរគុណច្រើនជំរាបលា Things like t-shirts, phone cases, that sort of thing. But how do you make them? Well, it's simple. Once you create an account, which is absolutely free, and you only need to enter